Bây share locationតាម Telegram ជាដំបូងយើងចូលមក Telegram មកតើមកទីយើងរើសអ្នកដែលយើងចង់ send location ឲ្យទៅជាឧទាហរណ៍តើយើងចូលកន្លែងដែលអ្នកដែលយើងចង់ send location ឲ្យហើយយើងចុចកន្លែងសញ្ញាវងដូចចូលខ្ទាស់ណាតើមកទៀតយើងមើលខាងក្រោមនេះយើងនឹងឃើញពាក្យថា location អញ្ចឹងយើងចុចកន្លែង location ហ្នឹងមកអញ្ចឹងវាមានពីរជម្រើសមានពណ៌ខៀវមួយនិងពណ៌បៃតងមួយអញ្ចឹងសម្រាប់ពណ៌ខៀវនេះគឺយើងអាច send location ឲ្យបានតែសម្រាប់អ្នកនៅមួយកន្លែងអញ្ចឹងណាដូចយើងឧទាហរណ៍ដូចយើងនៅតាណាមួយជាក់លាក់អញ្ចឹងទៅដូចជានៅ restaurant ឬក៏នៅពេទ្យឬក៏នៅអីអញ្ចឹងទៅជាកន្លែងជាក់លាក់ដែលយើង send ឲ្យគេទៅរកយើងនៅកន្លែងហ្នឹងអញ្ចឹងណាហើយសម្រាប់ទី2ពណ៌បៃតងនេះគឺសម្រាប់យើង live ហ្នឹងមានន័យថាយើងអាចបដូរទីតាំងរហូតអញ្ចឹងណាអញ្ចឹងទីតាំងវានឹងចាប់យើងពេលដែលយើងទៅដល់កន្លែងណាវានឹង share location ហ្នឹងទៅដៃគូយើងមកខាងទៀតប្រាប់ថាយើងទៅកន្លែងហ្នឹងអញ្ចឹងទៅដូចយើងឧទាហរណ៍ដូចមនុស្សពីរនាក់អំពឹងជិះម៉ូតូតាមគ្នាអញ្ចឹងណាពេលម្នាក់តាមអត់ទាន់អញ្ចឹងទៅបើសិនជាយើងទៅដល់កន្លែងណាអញ្ចឹងវានឹង send location ហ្នឹងទៅម្នាក់ដែលតាមយើងអត់ទាន់អញ្ចឹងទៅអញ្ចឹងវិធីការ send location យើងចុចលើកន្លែងមួយណាដែលយើងចង់ share មកចុចមកតើមកវាឲ្យយើងរើសម៉ោងអញ្ចឹងយើងរើស1ម៉ោងតើមកយើងចុច share អញ្ចឹង location ហ្នឹងវានឹង send ទៅដៃគូយើងមកខាងទៀតហើយអញ្ចឹងដៃគូមកខាងយើងចុចចូលទៅគាត់នឹងដឹងថាយើងនៅកន្លែងណាហើយអញ្ចឹងសម្រាប់វីដេអូshare location នៅ Telegram មានតែប៉ុណ្្នឹងហើយអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ